មើលហើយរំភើបជំនួសតារាចម្រៀងដល់ល្បីមានសុខសភាឆ្លាតពេមកសួរសុខទុក្ខប្អូនប្រុសដែលអត់មានលលីក្បាលហើយថែមទាំងបានលើកទឹកចិត្តទៀតផងមានវីដេអូផងដែរសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំកាលពីពេលថ្មីនេះថ្ងៃទី31ខែសីហាឆ្នាំ2020នេះស្រីអូនបានជួបប្អូនប្រុសម្នាក់អត់មានលលីក្បាលហើយក្នុងនោះព្រោះតែក្តីអាណិតខ្លោចចិត្ត ស្រីអូនបានសម្រេចចិត្តជួយថវិកាដល់ទៅ6000ដុល្លារដើម្បីដាក់លលីក្បាលជូនគាត់វិញថែមទាំងទទួលធ្វើជាកូនចិញ្ចឹមថែមទៀតផងស្រីអូនបានបញ្ជាក់យ៉ាងច្បាស់ថាជួយក្មេងប្រុសដែលអត់លលីក្បាលជូនថវិកា6000ដុល្លារដើម្បីដាក់លលីក្បាលជូនគាត់វិញនិងទទួលធ្វើជាកូនចិញ្ចឹម ស្របទៅខ្ញុំមានកូនចិញ្ចឹមចិត្ត200នាក់ហើយគាត់និយាយថាម៉ាក់មានកូនច្រើនអញ្ចឹងតិចម៉ាក់ស្រឡាញ់ខ្ញុំតិចជាងគេទៅព្រោះខ្ញុំអត់មានលលីក្បាលដូចគេពុទ្ធោអើយជូនបុណ្យផងបងប្អូនលោកយាយផ្ដាំកុំឲ្យយំព្រោះមិនឲ្យគាត់រំជួលចិត្តបានទេទុបណាស់បងប្អូនរូបគេរូបយើង ចំណែកនៅមុននេះបន្តិចនាថ្ងៃទី1ខែកញ្ញាឆ្នាំ2020គេប្រទះឃើញតារាចម្រៀងដល់ល្បីគឺមានសុខសភាក៏បានទៅសួរសុខទុក្ខប្អូនប្រុសម្នាក់នេះផងដែរស្រីអូនបានប្រាប់ឲ្យដឹងបន្ថែមថាអរគុណបងមានសុខសភាមកប្រជុំហើយឆ្លៀតមកសួរសុខទុក្ខកូនភេងហើយលើកទឹកចិត្តកូនភេងទៀតសប្បាយបានថតរូបភ្លេចមើលជើងកូនពៅជន់មួយសូន កូនមិនប្រាប់ម៉ែមិនដឹងស្មើដៃគ្នាស្រីអូនបន្តថាកូនអើយមិនហ៊ានបែរចំខ្លាចឃើញអត់ស្អាតអរគុណបងភីមកប្រជុំហើយឆ្លៀតមកលើកទឹកចិត្តកូនភេងក្រោយឃើញបែបនេះធ្វើឲ្យហ្វេនហ្វេននាំគ្នាបង្ហាញអារម្មណ៍ថាខ្ញុំពិតជាសប្បាយណាស់ដែលឃើញបងបងចេះជួយអ្នកក្រីក្រអញ្ចឹង គ្មានអ្វីនិយាយមានតែសូមឲ្យទេវតាតាមជួយថែរក្សាបងគ្រប់ពេលវេលាអំពើល្អមិនសាប់សូន្យទេប្អូនស្រីរូបស្អាតហើយចិត្តល្អទៀតអូនព្រមទាំងនៅមានពាក្យសរសើរជាច្រើនទៀតចំពោះទឹកចិត្តស្រីអូននិងតារាចម្រៀងមានសុខសភាដូចនេះដើម្បីជ្រាបកាន់តែច្បាស់បន្ថែមទៀតនោះសូមទៅទស្សនាវីដេអូទាំងអស់គ្នាជាមួយនឹងខ្ញុំកុំមកកាមេរ៉ាគាត់មកកាមេរ៉ាអូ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 អ
ចាប្រិមិត្តបានទស្សនាវីដេអូបងមិញហើយឃើញថាពិតជាអ្នកអសូរដល់បងប្រុសម្នាក់ដែលអត់មានលលាក្បាលមែនតែនដែលគាត់ការនិយាយរបស់គាត់គឺដឹងខុសត្រូវចានមែនតើបើទោះបីជាមានបញ្ហាយ៉ាងណាក៏ដោយហើយក៏មានចាសីអូននិងអ្នកនាងមានសុខសុភីមកជួយលើកទឹកចិត្តហើយក៏ជួយជីថវិកាដើម្បីព្យាបាលចាដាក់លលាក្បាលឡើងវិញផងដែរតាកតងទៅនឹងទឹកចិត្តនេះគឺពិតជាគួរឲ្យកោតសរសើរខ្លាំងតែម្ដងតាកតងទៅនឹងពមីនេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅក្តៅផ្លែកៗហើយទាន់ហេតុការណ៍សូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណ
សូមជម្រាបលា